ឃុំសង្កាត់របស់លោកអ្នកមានបញ្ហាអ្វីធំជាងគេដែលលោកអ្នកចង់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីដោះស្រាយឲ្យបាននោះដោះស្រាយរឿងផ្លូវឲ្យបានធំបន្តិចទៅកូនពិបាកវេទនាណាហើយមើលខ្សែភ្លើងកូនឯងមើលខ្សែភ្លើងធ្លាក់អស់ហើយនេះហើយកូនឯងថាធ្វើឲ្យយូរណាស់អត់បានធ្វើមើលចាំតែមើលតើគណៈបកណាដែលលោកអ្នកគិតថាមានសមត្ថភាពដោះស្រាយបញ្ហានេះបានបើមានសមត្ថភាពដោះស្រាយចេញខ្ញុំបោះឲ្យគណៈបកណាក៏ដោយចាខ្ញុំអត់មានថាអូគណៈបកនេះគណៈបកនោះអត់មានថាតាម្នាក់ម្នាក់ទេបើគណៈបកណាដែលបានបោះធ្វើផ្លូវឲ្យខ្ញុំបានខ្ញុំបោះឲ្យ